នៅទីបំផុតបាក់រ៉ាក្រុមហ៊ុន Naga Corps ដែលជាម្ចាស់បាក់រ៉ាបនលបែងកាស៊ីណូដ៏ធំបំផុតនៅកម្ពុជាបាណាហ្កាវើលបានប្រកាសលក់បាក់រ៉ាគម្រោងកាស៊ីណូនិងរីសតរបស់ខ្លួននៅឯទីក្រុងវ្លាឌីវ៉ូស្តុកបាប្រទេសរុស្ស៊ីក្រោយរងការខាតបង់យ៉ាងធ្ងន់ធ្ងរបាទរហូតដល់ទៅជិត90លានដុល្លារអាមេរិកឯនោះបាទនៅចោបាទឆមីទី1បាទដើមឆ្នាំ2024កន្លងមកនេះបាទនេះវិញតាមការចេញផ្សាយដោយសារព័ត៌មានជប៉ុននីកេបាទនៅពេលត្រូវបានសាកសួរអំពីគម្រោងកាស៊ីណូនិងរីសតដែលជាប់គាំងរបស់ខ្លួននៅក្នុងទីក្រុងបាទ Vladivostok បាទប្រទេសរុស្ស៊ីលោក Timothy Magnoli ដែលជាប្រធានក្រុមហ៊ុន Naga Corps បានថ្លែងពីទីក្រុង Hong Kong ថាក្រុមហ៊ុនរបស់លោកបើកទ្វារចំហស្វាគមន៍ជានិច្ចប្រសិនបើមានអ្នកចាប់អារម្មណ៍ចង់ទិញគម្រោងកាស៊ីណូដែលជាប់គាំងរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីបាទលោកបានគូបញ្ជាក់ធៀបថាក្រុមហ៊ុនរបស់លោកនឹងពិចារណាបាក់គ្រប់សំណើទាំងអស់បាក់ថាតេតិននឹងគម្រោងខាងលើនេះគម្រោងកាស៊ីណូនិងរីសតបាននៅក្នុងប្រទេសរុស្ស៊ីរបស់ក្រុមហ៊ុន Naga Corps ដែលមានការិយាល័យកណ្ដាលនៅឯទីក្រុង Hong Kong ខាងលើនេះបានជាប់គាំងបាទចាប់ពីខែមីនាបាទដើមឆ្នាំ2022មកម្លេះដោយសារតែសង្គ្រាមបាទរុស្ស៊ីបាទវិជលបាទឆ្លៀនពៀនអ៊ុយក្រែនបានធ្វើឲ្យគម្រោងមួយនេះបាទខាតបង់យ៉ាងធ្ងន់ធ្ងរតែម្ដងបាទក្រុមហ៊ុនបានរាយការណ៍ថាគម្រោងដែលជាប់គាំងនៅក្នុងប្រទេសរុស្ស៊ីនេះបានរងការខាតបង់រហូតដល់ទៅជិត90លានដុល្លារអាមេរិកឯនោះបាទត្រឹមតែឆមីទី1បាទឆ្នាំ2024នេះទេហើយសូមបញ្ជាក់ផងដែរថាដំបូងឡើយក្រុមហ៊ុន Naga Corps បានបដិញ្ញាចិត្តបោះទុនវិនិយោគបាទប្រមាណជា350លានដុល្លារអាមេរិកលើគម្រោងកាស៊ីណូនិងរីសតនៅក្នុងទីក្រុងបាប្លាឌីវ៉ូស្តុកក៏ប៉ុន្តែការសាងសង់ត្រូវបានផ្អាកដំណើរការដោយសារតែគ្មានពេលកំណត់ឡើយព្រោះបាពលគឺក្រុមហ៊ុនត្រូវរង់ចាំរហូតដល់ស្ថានភាពល្អប្រសើរឡើងវិញដែលមិនដឹងពេលណាឲ្យប្រកាសនោះឡើយទើបតែពេលនេះបានឈានដល់ការប្រកាសលក់បាទយ៉ាងដូចនេះបាទ